អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្ទើរស្រក់ទឹកភ្នែកពេលស្ដាប់រឿងរ៉ាវកំសត់របស់លោមលក្ខណាក្រោយស្វាមីស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍មហាជនជាច្រើនបានសម្ដែងការខ្លោចចិត្តអាណិតដល់តារាសម្ដែងនិងតារាចម្រៀងលោមលក្ខណាដែលត្រូវបានបាត់បង់ស្វាមីភ្លាមដោយគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃទី16ម្សិលមិញនេះដែលសូម្បីតែលោមលក្ខណាក៏ទទួលយករឿងនេះស្ទើរតែមិនបានដែរអ្វីដែលចាប់អារម្មណ៍ក្នុងទឹកមុខស្រពាប់ស្រពោនពោពេញដោយភាពសោកសង្រេងលោមលក្ខណាបានរៀបរាប់ប្រាប់ស្រីអូនដែលបានទៅចូលរួមនៅក្នុងពិធីបុណ្យសពស្វាមីរបស់នាងថានាងកំព្រាឪពុកតាំងពីតូចមិនទាន់ដឹងក្តីដោយសារចូលប្លន់សម្លាប់ពេលរត់ម៉ូតូដុំព្រោះគ្រួសារក្រពេលនេះកូនគាត់អាយុ10ខែក៏កំព្រាឪពុកដែរដោយសារតែគ្រោះថ្នាក់ចរាចរណ៍ពេលរត់តាក់ស៊ីមកពីដឹកភ្ញៀវវិញការលើកឡើងរបស់លោមលក្ខណាពិតជាធ្វើឲ្យមិត្តភ័ក្តិក៏ដូចជាមហាជនជាច្រើនស្លុតចិត្តអាណិតនាងគ្រប់គ្នាក្នុងនោះក៏មានការជូនពរនិងលើកទឹកចិត្តដល់នាងឲ្យរឹងមាំព្រោះនាងនៅមានកូនប្រុសម្នាក់ទៀតដែលជាដំណក់ឈាមរបស់លោកប៉ែច័ន្ទពិសិដ្ឋសពរបស់លោកប៉ែច័ន្ទពិសិដ្ឋនឹងធ្វើការបូជានៅថ្ងៃទី17នេះវេលាម៉ោង 9 យប់លោមលក្ខណាបានរៀបរាប់ប្រាប់មិត្តភ័ក្តិនាងថានាងស្ទើរតែមិនអាចទទួលយករឿងនេះបានភ្លាមពេកហើយមុនពេលដែលស្វាមីរបស់នាងស្លាប់ក៏មិនមានអ្វីជាប្រផ្នូលដែរតែចម្លើយត្រង់ថាស្វាមីរបស់នាងបានទូរស័ព្ទទៅនិយាយលេងជាមួយប្អូនប្រុសដែលរស់នៅអាមេរិករយៈពេលជាច្រើនម៉ោងនិងឲ្យជួយមើលកូនប្រុសរបស់ខ្លួនព្រោះចង់ឲ្យទៅរៀននៅអាមេរិកនៅពេលធំឡើងកន្លងមកស្វាមីនាងកំរនិយាយយូរបែបនេះណាស់នាងដឹងថាស្វាមីរបស់នាងស្លាប់ទៅបិទភ្នែកមិនចិត្តទេព្រោះស្វាមីរបស់នាងស្រឡាញ់កូនខ្លាំងណាស់គូបញ្ជាក់ថាលោមលក្ខណានិងលោកប៉ែច័ន្ទពិសិដ្ឋបានភ្ជាប់ចំណងស្នេហ៍ជាមួយគ្នាអស់រយៈពេល6ឆ្នាំមកហើយពេលនេះពួកគេក៏មានកូនប្រុសមួយជាចំណងដៃដែលមានអាយុទៅតែ10ខែប៉ុណ្ណោះអ្នកទាំងពីរក៏មានគម្រោងរៀបការជាមួយគ្នាផងដែរ។